បាទជំរាបសួរបងបងទាំងអស់គ្នាបាទអញ្ចឹងថ្ងៃហ្នឹងបងអូនមកបង្ហាញបងបងទាំងអស់គ្នាពីប្រភេទអង្កាមថ្មធម្មជាតិដែលបងអូនបានឲ្យជាងសាងឡើងបាទហ្នឹងហើយនិយាយទៅសាងលើកនេះគឺសាងអស់ថ្មច្រើនក িলো ណាបងបងងាំតែរោនៅប្រភេទថ្មដែលស្អាតសម្រាប់ធ្វើជូនបងបងបានបាទហ្នឹងហើយហើយ អង្កាមនេះគឺជាអង្កាមថ្មធម្មជាតិរបស់ខ្មែរយើងសព្វសាទណាអត់មានយកពីខាងក្រៅប្រទេសណាយកមកទេគឺជាប្រភេទថ្មនៅក្នុងខេត្តប្រាសវិហាររបស់យើងបាទហើយអង្កាមថ្ងៃនេះគឺមានប្រភេទសាងពីថ្មកែងរខាគឺប្រភេទឈើคล้ายជាថ្មសាច់កែវបាទសាច់ចូលពលឺបងបងបាទហើយនឹងប្រភេទថ្មកមុនបាទថ្មកមុនហើយនឹងប្រភេទ ថ្មថ្មខ្មៅបាទថ្មខ្មៅហើយនឹងត្បូងជញ្ជៀនបាទត្បូងជញ្ជៀនស្អាតស្អាតប្រភេទថ្មកម្ពូនដែលជាត្បូងជញ្ជៀនហើយនឹងបតាងសៃកបាទហ្នឹងហើយអញ្ចឹងប្រភេទនេះនេះគឺជាប្រភេទថ្មកែវរុក្ខាបាទសាច់នេះបើយើងមើលមកផ្លែទៅដូចប្រភេទថ្មភ្នែកខ្លាអញ្ចឹងបាទហ្នឹងហើយប៉ុន្តែស្អាតបងបងបាទហើយសាច់វិញគឺចូលពលឺបងបងបាទហ្នឹងហើយតែចូលពលឺបាទចាំមើលបងអូនយកបាញ់ឲ្យបងបងមើលណា បាទសាច់ចូលបលឺបាទសាច់ចូលបលឺល្អណាស់បាទហ្នឹងហើយហើយមានលីសាច់ឈើបាទហ្នឹងហើយបាទហើយបន្តមកទៀតក៏មានមកមកខ្សែនេះក៏ជាប្រភេទថ្មកែវរុក្ខាដែរបាទជាប្រភេទថ្មឈើកែវជាថ្មសាច់ចូលបលឺដូចគ្នាបងបងបាទស្អាតណាស់បាទនិយាយចំទៅឲ្យលីលອດមកគ្របកន្លែងនេះម៉ូតនេះណាហ្នឹងហើយសុទ្ធតែសាច់ចូលបលឺទាំងអស់បាទបាទនេះឃើញទេ បាទសិតសាច់ចូលបលឺបាទហ្នឹងហើយបើមួយនេះវិញសាច់រៀងសអបាទចូលបលឺដែរបាទសាច់សអសាច់សអប៉ុន្តែរៀងប្រែពណ៌ជូនរបស់សជូននេះយើងមើលទៅរៀងខៀវបាទហ្នឹងហើយឲ្យមានឡាយប្រភេទនេះគឺប្រភេទដុំធំបាទបងបងដុំធំនេះគឺຂະຫນາດ15លីបាទដុំធំមែនតើបាទធំហ្នឹងហើយស្អាតណាយើងមើលទៅរៀងបៃតងប៉ះតិចអីបន្តិច នឹងឲ្យហៀងសតតែឯងគីតិចស្អាតមែនតើបាទនឹងឲ្យបាទ15លីសម្រាប់បងបងដែលក្លោធំធំត្រូវឲ្យបាទនឹងឲ្យហើយប្រភេទនេះវិញគឺជាប្រភេទថ្មកម្មួនដែលប្រភេទថ្មកម្មួននេះស្អាតសរាយលីជាមួយចហួយបាទស្អាតបងបងស្អាតបាទនឹងឲ្យស្អាតនេះស្អាតមែនតើបាទនឹងឲ្យ ចាំងបងៗស្រឡាញ់នៅខ្សែមួយណាអាចជាយកទៅពាក់បានបាទហ្នឹងហើយសម្រាប់ជាថាមពលក្រៅខ្លួនបាទហ្នឹងហើយហើយប្រភេទនេះក៏អាចជួយដល់សុខភាពបាទហ្នឹងហើយហើយយើងពាក់ទៅក៏លើករិះសីដល់ម្ចាស់ផងដែរបាទហើយប្រភេទនេះប្រភេទថ្មកម្ួនបាទថ្មកម្ួនបាទនេះស្អាតបាទប្រភេទថ្មកម្ួននេះនិយាយចំទៅធម្មជាតិគឺអត់ដូចគ្នាទេបងៗបាទហ្នឹងហើយគ្រាន់ថាយើងរើសនៅ ដុំណាដែលសំរាមគ្នាដាក់ចូលមកអញ្ចឹងណាបាទខ្លះក៏បានធ្វើមកដុំហ្នឹងក៏បាន២បីគ្រាប់ខ្លះក៏បានច្រើនគ្រាប់ចឹងទៅបាទហ្នឹងហើយធនីជូនបាទអឺកន្លែងនេះបាញ់ភ្លើងចូលមកឃើញតែដើមឈើចឹងនៅក្នុងនេះបាទស្អាតបាទហ្នឹងហើយហើយសម្រាប់មកខ្សែពណ៌ខៅនេះវិញគឺពិសេសរឯម្ដងបាទហ្នឹងហើយគឺជាប្រភេទត្រាំងបាទត្រាំងដែលកើតតែជាថ្មបាទហើយបងអូនយកមកសាងជាប្រភេទកម្មគឺ ស្អាតមែនតែនបងបងបាទហ្នឹងហើយពិសេសណាបាទបងបងបាទពិសេសបាទសម្រាប់ខ្សែនេះបាទគាត់ថាត្រាំងគឺយើងមិនងាយសាងទេវាមានស្នាមអីបន្តិចមិនទួចមែនប៉ុន្តែគឺកម្របាទប្រភេទនេះហើយក៏មិនមែនមានត្រាំងធំយំមកសាងកម្មអញ្ចឹងចេះហើយបានគឺប្អូនអន្សមយូរហ្នឹងបានណាហ្នឹងហើយនេះគឺអត់ឃើញស្នាមអញ្ចឹងមែនតែអត់មានបៃទេបាទហ្នឹងហើយបាទអញ្ចឹងបងបងស្រឡាញ់អាចចូលទៅករកបានហើយសម្រាប់នេះគឺប្រភេទថ្មខ្មៅបាទថ្មខ្មៅមានពីរខ្សែពីរម៉ូតបាទថ្មខ្មៅនេះណា ហ្នឹងហើយមានពីរ mode បាទស្អាតបាទហើយសម្រាប់បងៗដែលស្រឡាញ់ប្រភេទត្បូងចិនក៏បងអូនមានដែរបាទនេះត្បូងចិនបាទក្របមូលបាទប៉ុន្មាននេះដូចជាមានចិត្តគ្រីស្តាល់នៅក្នុងហ្នឹងទៀតបាទហ្នឹងហើយស្អាត ចឹងបងៗឆ្លឡាញមួយណាអាច screenshot ទៅបាទហ្នឹងហើយហើយអាចស៊ូនោមតម្លៃបានណាបងបងបាទហ្នឹងហើយប្រភេទដបជំនាញនេះមានភ្នែកនិយាយចំទៅពាក្យច្រើនមានភ្នែកគ្រាន់ថាខ្លះរៀងទឹកតែអញ្ចឹងយើងពិបាកមើលបាទអាយ៉ាស់មកទោះតែបើថាបុកពលឺវិញគឺចូលក្នុងអស់ហើយប្រភេទនេះប្រភេទជាបតាងខ្សែកបងបងបាទប្រភេទបតាងខ្សែកណាហ្នឹងហើយរៀងធំមកធំបាទនៃកន្លែងកដាលនេះបាទ នេះចោបសាច់ថ្មបន្តិចបាទហ្នឹងហើយកាវនេះគឺសាច់កម្មូនទាំងអស់បាទបុកបលឺមើលតិចញ៉ឹងដឹងហេសបាទញ៉ឹងជះបលឺពេកវាផ្លាត់បាទបាទយីទៅសាច់ថ្លាទាំងអស់បាទហ្នឹងហើយសាច់ថ្លាទាំងអស់បើនេះវារបៀបដូចកម្មូនដែរវារបៀបដូចកុចអញ្ចឹងណាហ្នឹងហើយបាទ នឹងឲ្យអរគុណច្រើនមកបងបាទនឹងឯងឆ្លាញ់នៅខ្សែមួយណាអាចប្រាប់អូនបានណាបាទអរគុណច្រើននឹងឯង